But you born here, right? Mm-hmm. Do YouTube new. Thought people wouldn't. ជាបុណ្យត្រុសត្រុសគ្នាសាធុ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 សា
Pka Prak-ប. ពី3អូយស្អាតដែរអូខេតែដាក់មុនមកអស់អត់អីទេកណាសុំព្រះអង្គមុនព្រះអង្គមុនទៅវិញណាគៀវយំព្រះអង្គមុនទៅវិញណាជុំគ្នាផងរាល់អស់ហើយអង្គមុនទៅហើយ27អង្គដែរបាទៅនឹងបាយថ្ងៃត្រង់ទាំងអស់គ្នាខតបសាបាយថ្ងៃត្រង់ជុំគ្នានេះអូនវាទៅដល់ធំបន្តិចទៅអូហោបាយថ្ងៃត្រង់ជុំគ្នានេះបាទលោកមុនឆាន់អស់ហើយខ្ញុំខានតែញាក់ថតទេពេលទៅទៀនបាយថ្ងៃត្រង់គ្នានេះបាទនេះលោកយាយក៏ទទួលទៀនអាហារថ្ងៃត្រង់ហើយបាទលោកខាងរួចហោះហើយបាទនេះបាទអូយមើលទៅគួរឲ្យឆ្ងាញ់តែអ្នកញ៉ាំឲ្យគាត់ជាអ្នកធាត់នេះមីងអំបងពេលអាហារថ្ងៃត្រង់នេះបាទនៅវត្តខេមរពោធិសាយើងបាយដែរញ៉ាំគួរឆ្ងាញ់ដល់នេះអូនយើងហ្នឹងពីនេះឯងដល់មើលទៅអូយកុំបកកាន់អីណាខ្ញុំសុំគ្នាបន្តទៀតម្ដងមកយាមដាក់ YouTube មើលទាំងអស់គ្នាទូទៀនបាយបាយទទួលទៀនថ្ងៃដងយុគវេណំណាមកបាទនេះបងប្អូនយើងកំពុងទទួលទានថ្ងៃត្រង់បាទបាយអត់អីទេមើលរៀបចំអើលឿនឡាអើឡើយត្រីស្រស់ហ្នឹងឡើយជាប់ហើយបាទវីដេអូហើយចូល YouTube អូមកញ៉ៃផង Thank you បបកញ្ញានៅសហរដ្ឋអាមេរិកនេះនៅវត្តខេមរពោធិរាមបាត់មួយទៀតហើយឡើយយើងបន្តទៀនរួចរាល់ហើយហើយយកចាប់ទៅផ្ទះហើយបាទ Only is done and I am heading home. It's a long day today. It's okay. ខ្ញុំធ្វើដំណើរទៅហើយ going home. This is as for that they just got it done last week. បានផាញ់ទៅបានចេញទៅនេះប្រុសមួយគាត់ជាអ្នកតកង់នេះហូប
មកក៏ជូនដំណើរទៅផ្ទះមកបានសុខខ្ញុំចេញពីម៉ាក់អូយសុបាយណាស់មែនលោក on my way home បាទធ្វើដំណើរទៅផ្ទះហើយបាទចេញពីវត្តបើនេះ Hey I'm on my way home this is Pacific North Basiaro Okay bye bye On my way home I'm on North 405 now this is City Bellevue and we are heading homeThis is the second city in Pacific Northwest here.